ាក់ក្រុមអឺមានណាបាទអ៊ំអ៊ំនិយាយជាអាចារ្យទេអត់ពេញមួយមួយខ្ញុំលៀនលៀអ៊ំសងសាមួយគូសន្យាតស៊ូសាងស្នេហ៍ស្មោះស្ម័គ្រវេលាកន្លងដើរលឿនខ្លាំងណាស់ស្នាមស្នេហ៍ដំបងក្នុងបេះដូងចាស់តើអូនប្ដូរខ្លាំងយ៉ាងណាហើយបើសិភើកំរងអនុសាវរីឈ្មោះយើងទាំងពីររលប់ឬនៅកន្លែងស្នេហ៍យើងនៅក្រោមដើមកើនៅតែសល់មលប់មកដល់អីលើតើអូនចាំផ្លូវទៅទេជីវ៉ាខំសិក្សាធ្វើតាមសន្យាស្នេហាត្រានត្រៃថ្ងៃនេះបំណងបានសម្រេចហើយតស៊ូច្រើនឆ្នាំមិនអាសាបងឡើយបងមិនធ្វើឲ្យអូនខកចិត្តI'm not sorry.